ភេទចង្គៀង LED TVS 2026បងបងចារៀបចំមានធ្នើមានអីបងបងចង់ទិញដាច់ក៏បានបៃដូក៏បានចង់ទៅការបោរំលោះក៏បានមានតែ5ទៅ600ក៏អាចយកកង់3ទៅប្រើប្រាស់បានដែរនេះអឺបើយើងអត់ចង់រងចាំយូរ1500ទៅ1600ដកបានភ្លាមអត់ត្រូវការអ្នកទៅនេះអត់ត្រូវការទ្រព្យប្រចាំទេមកភ្លាមដកកង់3បានភ្លាមនេះបងបងមានអឺកញ្ចក់កតាមើលក្រោយមានធ្នើរៀនមុខរៀនអីហៅមកស្អាតបងបងប្រភេទកុងទ័រ digital កុងទ័រ100បងបងហើយមួយទៀតមាន Bluetooth MP3 អាចចំណេចបទចម្រៀងតាមទូរស័ព្ទដៃបានសម្រាប់កង់3មានអំពាក់ជាមួយនឹងធុងទឹកបងបងដែលគាត់បើកបរផ្លូវឆ្ងាយអីគឺអែហ្មងស្រួលបើកបរនេះបងបងអានេះកន្លែងចាក់សាំងហើយយកមកមើលជាមួយនឹងផ្លែម៉ាស៊ីនមានអំពាក់ជាមួយនឹងធុងទឹកក្លាម៉ាស៊ីន225បងបងហើយមានប្រព័ន្ធបញ្ចុះកម្ដៅអញ្ចឹងយើងបើកបរផ្លូវឆ្ងាយអីគឺងាយស្រួលច្រើនណាបងបងស្រាប់បងដែលគាត់បើកបរផ្លូវឆ្ងាយហើយមួយទៀតបងបងដែលគាត់ប្រើច្រើនអីអាចមើលជាមួយនឹងគ្រឿងនេះបានណាបងបងចាលេងរៀបចំធម្មស្អាតបងបងចាំបានជាមួយនឹង promotion ពិសេសកង់3រៀបចំតុកតែឲ្យស្អាតស្អាតបែបនេះអាចមកជើញមកទីតាំងតារាងចែកចាយ TFS ខណ្ឌសែនសុខបានទីតាំងនៅលើផ្លូវភ្លោះមងរដ្ឋីបងខាងកើតស្តុបម៉ាក្រូ50ម៉ែត្រអរគុណបងបងសម្រាប់ការតាមដានចាបាយបាយ។